ធាតុទាំង5នេះបញ្ជាក់ថាឆ្នាំឆ្លងមម៉ារោម៉ាសាញ់ជូតខាលរកា7ថ្ងៃទៀតលៀបធំចូលមកព្រួនខ្លួនសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាចុចពាក្យ Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានហោរាសាស្ត្រព្រមទាំងអត្ថបទចែករំលែកផ្សេងៗជាមួយនឹងខ្ញុំបាទជារៀងរាល់ថ្ងៃបាទជាដំបូងខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានដែលតែងតែនិយមតាមដានសន្តាប់នៅនីតិហោរាសាស្ត្រជាមួយនឹងខ្ញុំបាទជារៀងរាល់ថ្ងៃនៅវេលាថ្ងៃនេះយើងជួបគ្នាសាជាថ្មីដែលខ្ញុំបាទនឹងលើកយកអត្ថបទនៃការទូទាយមួយដើម្បីលើកមកជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យខាតពេលវេលាយូរសូមតាមដានសន្តាប់ជាមួយនឹង TKL News Channel យើងខ្ញុំដូចតទៅអស្ចារ្យមហាសំណាងអ្នកដែលកើតនៅក្នុងឆ្នាំទាំង7នេះ7ថ្ងៃទៀតងៅហេងល្អលៀបខ្លាំងសំណាងជួលមកផ្ទួនលោកអ្នកនឹងមានលៀបភូមិជួបមហាសំណាងមាសប្រាក់ហោចូលជុំទិសហើយប្រាថ្នាអ្វីបានសម្រេចដូចបំណងប្រាថ្នាភ្លាមសូមបួងសួងតាមលេខនាំហេងគឺលេខ777ឥឡូវនេះភ្លាមអ្វីនឹងខ្លាចទៅជាល្អជួបមហាសំណាងហេងលៀបតូចធំចូលមុខជុំប្រជុំនៅក្នុងរយៈពេល7ថ្ងៃទៀតនឹងបានឡើងបុណ្យស័ក្តិឋានៈខ្ពង់ខ្ពស់សុភមង្គលស្រោចស្រពជីវិតលោកអ្នកដ៏មានសេរីឆ្នាំឆ្លងលោកអ្នកមានសំណាងភូមិបារមីស័ក្តិសិទ្ធិមានឫទ្ធិអំណាចខ្លាំងក្លារិស័យខ្ពស់ត្រដែតលេខនីលៀបសំណាងគឺលេខ259ការងារសពសារពើទាំងអស់មានដំណើរការទៅល្អហើយមុខរបរក៏រលូនគ្មានឧបសគ្គអ្វីរារាំងលេខនាំលៀបសំណាងគឺលេខ259លោកអ្នកសម្បូរលុយចាយហោហៀដៃលៀបធំចូលមកផ្ទួនងៅហេងវិញឡើងខ្លាំងណាស់អ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវជាមនុស្សដែលមានកំណត់ទ្របប្រចាំជីវិតរួចស្រេចទៅហើយនឹងមានបញ្ញាច្រើនប្រសពក្នុងកិច្ចការផ្សេងអាចសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាកំឡោះក្រមុំមេម៉ាយពោះម៉ាយមានតែភាពស្រស់ស្រាយនិងយល់ចិត្តគ្នាអស់ប្រពៃខ្លាំងណាស់ឆ្នាំជូតដណ្ដុលនាំលៀបអបប្រាចិញ្ចឹមជួបតែរឿងល្អក្នុងជីវិតមានលៀបមានសំណាងជួបមនុស្សល្អតែទៅជួយជ្រោមជ្រែងរាល់ភារកិច្ចដើម្បីឲ្យបានសម្រេចដោយបំណងបងប្រាថ្នាម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ខៀវលេខនៃលៀបសំណាងគឺលេខ555សូមលោកអ្នកខមមិនលេខ555ដើម្បីយកលៀបសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំជូតរាសីអស់លោកអ្នកឡើងខ្ពស់ត្រដែតលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលផ្លែផ្កាតែងហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារតែដួងរាសីរបស់លោកអ្នកឡើងខ្ពស់ដូច្នេះទោះបីជាធ្វើចំនួនជួញដូរទាញចិត្តទីឆ្ងាយអ្នករកផលកម្រៃហូរចូលដោយទឹកគ្រាន់បំពេញបំពងផងដែរចំពោះការធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយជួបតែសុខសប្បាយទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីទោះមានការស្មុគស្មាញបន្តិចក្តីបើលោកអ្នកចេះធ្វើការដោះស្រាយតែងតែជួបនូវផលសម្រេចដោយបំណងជានិច្ចឆ្នាំខាលខ្លាសទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្តុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះលេខនៃលៀបសំណាងគឺលេខ777សូមលោកអ្នកខមមិនលេខ777ដើម្បីយកលៀបសម្បត្តិមហាសេដ្ឋីមានលុយចូលហូហៀដោយទឹកភ្លៀងធ្លាក់ពីលើមេឃចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំខាលរាសីលោកអ្នកឡើងខ្ពស់ត្រដែតបើលោកអ្នកចង់ធ្វើការអ្វីកុំរងចាំយូរពេកពីព្រោះថាផលផ្លែផ្កាតែងហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរដោយសារតែដួងរាសីរបស់លោកអ្នកឡើងខ្ពស់ដូច្នេះទោះធ្វើចំនួនជួញដូរទីចិត្តទីឆ្ងាយ
អ្នករកផលកំរៃហូរចូលដូចទឹកគ្រាន់បំពេញបំពង់ផងដែរចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសុខសប្បាយទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមេម៉ាយពោះម៉ាយក្តីស្នេហាលោកអ្នកយល់ចិត្តយល់ថ្លើមគ្នាល្អប្រពៃណាស់ឆ្នាំរកាមន់នាំលៀបអបប្រាចិញ្ចឹមមានលៀបមានជ័យមានមនុស្សម្នាជាច្រើនគោរពស្រឡាញ់រាប់អាននិងសាទរម៉ោងនេះលៀបសំណាងគឺម៉ោង5ទៀបភ្លឺដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ស្វាយលេខនៃលៀបសំណាងគឺលេខ888សូមលោកអ្នកខមមិនលេខ888ដើម្បីយកលៀបសម្បត្តិពីជនបារមីទេវតាស្ដេចនាគសេចេញភ្លាមនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំរការាសីអស់លោកអ្នកឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះបើអស់លោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងបងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានឹងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំម្សាញ់ពោះទេពតាចិញ្ចឹមនាំលៀបអបប្រាចិញ្ចឹមមានលៀបមានជ័យមានមនុស្សម្នាជាច្រើនគោរពស្រឡាញ់រាប់អាននិងសាទរម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ444សូមលោកអ្នកខមមិនលេខ444ដើម្បីយកលៀបសម្បត្តិឲ្យមានជាន់ខ្ពស់និងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់រាសីអស់លោកអ្នកឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូររីកចម្រើនលូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះបើអស់លោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងបងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានឹងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំឆ្លូវកូននាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចដូចបំណងម៉ោងនៃលៀបសំណាងគឺម៉ោង5ទៀបភ្លឺដល់ម៉ោង4ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ត្នោតលេខនៃលៀបសំណាងគឺលេខ789សូមលោកអ្នកខមមិនលេខ789ដើម្បីយកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀដូចជាទឹកបាក់ទំនប់អញ្ចឹងដែរចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវរាសីអស់លោកអ្នកឡើងខ្ពស់ត្រដែតចំពោះការធ្វើចំនួនជួញដូរមានការរីកចម្រើនទៅមុខលូតលាស់ជានិច្ចនៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប្រាថ្នាទាំងអស់ហើយបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានឹងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើអស់លោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបដោយសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំមម៉ែពពែមាសមានបារមីដឹកជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងរាល់ការងារតូចធំដើម្បីឲ្យអនាគតក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចលេខនៃលៀបសំណាងគឺលេខ999សូមលោកអ្នកខមមិនលេខ999ដើម្បីយកលៀបសម្បត្តិទេវតាទ្រព្យមាសប្រាក់កែវកងបារមីទេវតាស្ដេចនាគសេចេញភ្លាម
នឹងមានសំណាងល្អនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូហៀចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំមមែរាសីអស់លោកអ្នកឡើងខ្ពស់ទៅដែរចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងពងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានឹងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើអស់លោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសាន្តទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពល្អលើនឹងគ្នាណាស់ឆ្នាំរោងពោះនិក្រិតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចដូចបំណងធ្វើកិច្ចការងារតូចធំមានតែអ្នកជួយគ្រប់គ្រងនិងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនេះលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នេះលៀបសំណាងគឺពណ៌ទឹកក្រូចលេខនេះលៀបសំណាងគឺលេខ123សូមលោកអ្នកខមមិនលេខ123ដើម្បីយកលៀបសម្បត្តិអុកញ៉ាបារមីទេពតាស្ដេចនេះសេចេញភ្លាមនឹងនាំសំណាងល្អចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំរោងរាសីអស់លោកអ្នកឡើងខ្ពស់ទៅដែរនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលផ្លែផ្កាតែងហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារតែដួងរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះងើបឡើងខ្ពស់ដូចនេះទោះធ្វើចំនួនជួញដូរពីចិត្តទីឆ្ងាយអ្នករកផលកម្រៃហូរចូលដោយទឹកភ្លៀងក្រនបំពេញបំពង់ផងដែរចំពោះការធ្វើដំណើរទៅទីចិត្តទីឆ្ងាយជួបតែសុខសប្បាយតាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីទោះជាមានការស្មុគស្មាញបន្តិចក្តីបើលោកអ្នកចេះដោះស្រាយតែងតែជួបនូវផលសម្រេចដោយបំណងបងប្រាថ្នាជានិច្ចបាទពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាអត្ថបទដែលខ្ញុំបានលើកមកជម្រាបជូននៅក្នុងពេលនេះក៏ដល់ទីបញ្ចប់ជាចុងក្រោយខ្ញុំបាទក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានសម្ដាប់យើងខ្ញុំរហូតដល់ទីបញ្ចប់បើសិនជាចូលចិត្តសូមចុច like ដើម្បីគាំទ្រនិងបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនរបស់បងប្អូននៅ comment ខាងក្រោមខ្ញុំបាទដែលជាអ្នកអត្ថាធិប្បាយក៏សូមអភ័យទោសនៅរាល់កំហុសខុសឆ្គងនៅអំឡុងពេលនៃការអត្ថាធិប្បាយជាចុងក្រោយខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលាជួបគ្នានៅរាល់វីដេអូបន្តទៀតសូមអរគុណ